ដ្ឋមន្ត្រីការបរទេសអាមេរិកលោក Anthony Blinken និងរដ្ឋមន្ត្រីការពារជាតិលោក Lloyd Austin ជួបប្រជុំគ្នានៅថ្ងៃច័ន្ទនេះជាមួយនឹងរដ្ឋមន្ត្រីការពារជាតិអ៊ីស្រាអែលលោក Yoav Gallant ក្នុងរដ្ឋធានី Washington អំពីសង្គ្រាមនៅតំបន់ Gaza លោកប្រធានាធិបតី Joe Biden និងគូប្រជែងលោក Donald Trump កំពុងត្រៀមជជែកដេញដោលលើកទី1នៅថ្ងៃប្រហស្នេះលោកទាំងពីរកំពុងជជែកដេញដោលសាលបងរៀងៗខ្លួនមនុស្សជាង100លានអ្នកនៅទូទាំងអាមេរិកបានរងរលកកម្ដៅកាលពីថ្ងៃអាទិត្យរដ្ឋធានី Washington ក្រុង Baltimore និងក្រុង Philadelphia មានកម្ដៅខ្លាំងបំផុតកាលពីចុងសប្តាហ៍រដ្ឋអាជ្ញាអាមេរិកផ្ដល់អនុសាសន៍ដល់មន្ត្រីជាន់ខ្ពស់នៃក្រសួងយុតិធម៌ថាគួរចោទពីបទឧក្រិដ្ឋកម្មដល់ក្រុមហ៊ុនផលិតយន្តហោះ Boeing ក្រោយរកឃើញថាក្រុមហ៊ុននេះបំពានការផ្ដល់សំណងតេតិននឹងការធ្លាក់យន្តហោះ2ក្នុងឆ្នាំ2018និង2019ភាពយន្ត Inside Out 2របស់ក្រុមហ៊ុន Pixar លក់សម្បត្តិបានចំនួន100លានដុល្លារកាលពីចុងសប្តាហ៍ទី2ក្រោយពីចាប់បញ្ចាំង។